អណិតគ្នាណាគ្នាអត់ដឹងអញ្ចឹងប្រាប់ផ្លូវដើម្បីកសាងលុយវិញទៅហេដូដូការអប់រំរបស់យើងហើយយើងអត់ទេអត់បដូរឲ្យស្រួលបួលទេតែមិនប្រឹងខ្ញុំដកចោលទាំងអស់ហ្នឹងអ្នកដែលប៉ាកែគេរៀនគិតពីអវិជ្ជមានទៅជាវិជ្ជមានឧទាហរណ៍បុគ្គលិកធ្វើខុសអីមួយយើងឈឺចាប់មែនទែនយើងគិតថាយើងរកអីដែលសប្បាយចិត្តមកវិញថាព្រោះតែអញបានបរៀនវាព្រោះតែវាមិនដឹងគួរឲ្យអាណិតណាស់គាត់តែប៉ុណ្្នឹងព្រឹកដូរចិត្តយើងជេទៅជានិយាយផ្អែមបាត់ហើយយើងឃើញគេខុសខឹងខុសខឹងអត់ដឹងខឹងខូចខឹងខាតទេខឹងនិយាយអាក្រក់បាក់ទឹកចិត្តតែមទៅចាំថានៅក្នុងលោកនេះគ្មានណាចង់ខុសទេព្រោះតែមិនដឹងយើងឃើញបុគ្គលិករាល់ថ្ងៃចង់បានលុយច្រើនដល់ថៅកែមិនឲ្យខឹងអាណិតគ្នាណាគ្នាអត់ដឹងអញ្ចឹងប្រាប់ផ្លូវដើម្បីកសាងលុយវិញទៅហេដូដូការអប់រំរបស់យើងហើយយើងអត់ទេអត់បដូរឲ្យស្រួលបួលទេតែមិនប្រឹងខ្ញុំដកចោលទាំងអស់ហ្នឹងអូខ្លាំងណាស់បុគ្គលិកចេញមកវិញមើលឃើញមេដូចឃើញកំពើឃើញខ្លាអញ្ចឹងខ្លាចហើយអូជួបអានគេខ្លាចជាមួយអញគ្រប់គ្រងរៀបដូចកទេលអញ្ចឹងអូចេញទៅកៅវាមិនធ្វើមាត់ទីប្អូនហ្នឹងមេរៀនទេជេរតិចច្រឡំតាំងទិញមេរៀនចុះlocation ដំណើរពីអាជីវកម្មជាម្ចាស់ទៅជាម្ចាស់អាជីវកម្មនៅសហការឧបត្ថម្ភដោយ High Five Printing and Production ជាក្រុមហ៊ុនដែលបម្រើសេវាកម្មបោះពុម្ពលើសម្ភារៈ marketing គ្រប់ប្រភេទបងប្អូនមានតម្រូវការសូមទំនាក់ទំនងមកលេខ0997701144